ចុះពីមុនគេហៅប្រុសមាសទឹកដប់ហ៎អូអាហ្នឹងឥឡូវគេលើកឲ្យទៅជានារីក៏ត្រូវមាសទឹកដប់ដូចគ្នាមិនតែប្រុសមាសទឹកដប់តែឯងណាខាងស្រីមើលកូនផងដាំបាយធ្វើម្ហូបបោកកៅអៅសពយ៉ាងណាសួរថាសរសើរអត់អូយមិនដឹងនៅផ្ទះស្រួលណាអូខេហើយកូនស្រីស្ងួនលៀងម្ដាយក្រណាំងលៀងអាយតាមដោយច្បាប់ស្រីក្រមុំយ៉ាមានផ្កាទៀតសំដីពាក្យទុនតិចដីឲ្យញៀនចូលចិត្តយ៉ាអានេះក្រុមធម្មតាកន្លែងហ្នឹងបានមានអារម្មណ៍ថាមិនដែរប្លែកប្លែកមិនឥឡូវប្លែកមិនអត់ដឹងថាគួរនិយាយថាម៉េចទេគ្រាន់តែដឹងថាពេលដែលគ្រាន់តែលន់ឬស្គរសន្លឹបជើងមានអារម្មណ៍ថាវាមិនវាប្រវាក់និយាយយល់ទេអូបំបាច់នៅកំណត់អវិជ្ជមានទាំងឡាយការជាតិនេះមិនស្រាយទុចិត្តឬការចាំជាមនុស្សស្រីដើរឬដែលជាខ្ញុំបំបាច់បងខំមិនឡប់បំភ័យទុកសារមិនឲ្យដល់ដាច់ខ្ញុំនឹងទៅមុខមិនខ្វល់ពីវិញទុកគេនិយាយគេជាស្រីស្ដាប់សំដីត្រូវគោរពប្រៃកុំធ្វើអ្វីខុសប្របីណៃសួរថាអ្នកណាអ្នកវិនិច្ឆ័យដាក់សំភារមិនឲ្យតម្លៃគំនិតអប្រិយចិត្តតែបងភ័យអាត្មានិយមបំបាច់សេរីបងពុតតាមច្បាប់ដែលហួសសម័យឆន្ទៈមុតនឹងហ៊ាននិយាយសំឡេងនឹងខ្លាំងដូចរិះគសីបញ្ចេញមកតែជាសិទ្ធិសេរីនាងជាមាសសុទ្ធដ៏មានតម្លៃឈប់ចាប់បានចំណុចខ្លះអូនចាប់អារម្មណ៍ដូចភ្លៀងឬមួយក៏អីព្រោះអីឃើញធ្លាក់មកហើយមួយចាប់អារម្មណ៍មួយទៀតគឺវ៉មហត់ណាព្រោះអីបើតាមតួដំបងគាត់គឺជាតួដែលម្ដាយចង់សាក់ឲ្យកូនហ្នឹងហើយអញ្ចឹងតួគាត់ហើយគាត់ប្រហែលជាតួឯកក្នុងវីដេអូហ្នឹងចុះមិនមែនតួឯកទេគាត់តួឯកចឹងពួកអីអូខេឥឡូវបងចេះបងឃើញពេលហ្នឹងมันមានវ៉ាសម្រាប់មកហុំពាត់មុខគាត់ណាហ្នឹងហើយគិតថាអាថងហ្នឹងគឺបើសិនយើងនិយាយពីអាណីដែលអូនឯងយល់ថាម៉េចព្រោះអត្តន័យគាត់ច្រៀងថាដាក់សម្ពាធមកលើស្ត្រីអញ្ចឹងដូចឥឡូវយើងនិយាយលក្ខណៈគ្រួសារគឺបើយើងមានគ្រួសារគឺមានន័យថាមនុស្សស្រីត្រូវតែចាញ់រហូតណាម្នាក់ធ្វើអីក៏ដោយគឺសម្ពាធរំពេញហ្នឹងហើយអត់ដោះលែងគាត់មកយើងជឿមើលឲ្យចប់នេះសិននេះកូនស្រីនេះនេះសិនកូនស្រីតួស្រីឃើញអត់យ៉ាអូយផ្កាឈប់ផ្កាច្រើនមែនតើផ្កាដែលធ្លាក់អនគាត់ថាភ្លៀងហ្នឹងហើយព្រោះវាពណ៌លឿងនេះមែនចឹងមានថាមិញជាស្ទប់ផ្កាណាជាប្រហែលជាគេធ្វើដូចជំនួសទឹកភ្លៀងតែផ្កាមិញច្រើនណាថងផ្កាដែលគាត់យកមកដាក់តាំងច្រើនប្រកាសជាមានអត្តន័យមួយមិនសុកគេយកមកតាំងគឺថានៅក្នុងបទចម្រៀងមានអាផ្កាពណ៌លឿងនេះគឺថានោះមិនដឹងអីនេះស្រីហ្នឹងហើយអញ្ចឹងដាក់ឲ្យទីពងកំពេចសំភារដែលចង់ប្រឡែករូបភាពលំអៀងខ្ញុំមិនហៀងជ្រឿងបញ្ឆេះចន្ទៈស្ត្រីសំឡេងយើងជាអំណាចស្រែកឡើងកុំខ្លាចដល់ទំព័រថ្មីពីពេជ្រខ្ញុំជាអាវុធប្រឆាំងមួយមុតដើម្បីស្ត្រីសិតយើងជាអូខេផ្កានេះអូនមានអារម្មណ៍ថានៅពេលដែលគាត់ដាក់រៀបចឹងទៅមានអារម្មណ៍ថាលេចធ្លោមែនតើឥឡូវលេចធ្លោផ្កាឬលេចមនុស្សអត់ទេមានអារម្មណ៍ថាដាក់មកវាថាផ្កានោះវាលេចហ្មងវាធ្វើឲ្យលេចធ្លោមកវិនិច្ឆ័យកុំយកភ្លើងចុះផ្ទះតែគេជាអ្នកចាក់ប្រេងបងរៀនកូនស្រីប្រតិបត្តិតាមបញ្ញត្តិតែគេអ្នកចែកដឹងទេថានេះស៊ីនេះលយមែនតើមិនអាចបំលែងយើងនឹងមិនលឺសំឡេងប្រឆាំងរកការឬអាំងផ្សេងអូអូខេយល់កន្លែងភ្លើងមកញ៉ាំអត់តាន់ឡើយណាអត់តាន់ណាដឹងតែកន្លែងហ្នឹងថាកុំយកភ្លើងចូលផ្ទះអូខេឥឡូវតាឥឡូវមកក្រោយវិញជាអំណាចស្រែកឡើងកុំខ្លាចដល់ទំព័រថ្មីពីពេជ្រខ្ញុំជាអាវុធប្រឆាំងមួយមុតដើម្បីស្ត្រីសិតយើងជាអ្នកសម្រេចមិនឲ្យអ្នកណាមកវិនិច្ឆ័យកុំយកភ្លើងចូលផ្ទះយល់ទេកូនស្រីប្រតិបត្តិតាមបញ្ញត្តិតែគេអ្នកចែកដឹងទេថានាងសំខាន់សំឡេងនាងខ្លាំងមិនអាចបំលែងយើងនឹងមិនលឺសំឡេងប្រឆាំងរកការឬអាំងផ្សេងនេះអែមថងថាគាត់កន្លោះមកភ្លើងវាលត់យល់មកយ៉ាងអញ្ចឹងអាថងហ្នឹងដូចពី2អ្នកប្តីប្រពន្ធអញ្ចឹងភ្លើងភាពកុហកកាហាយទៅអត់តំណាងឲ្យភាពក្តៅកុហកកាហាយជួនកាលមិនពីអ្នកយើងមិនដែរមានភាពក្តៅកាហាយទេប៉ុន្តែអ្នកផ្សេងមកចាក់ហុកឬក៏អីចឹងទៅហ្នឹងជាអ្វីដែលគាត់ចង់មានន័យចឹងមានន័យថាមនុស្សស្រីក៏ដូចគ្នាដែរក៏មានភាពរឹងមាំរបស់គាត់អញ្ចឹងបើសិនជាយើងជាមនុស្សប្រុស
dương ao đầm lái dương cột khía tụ bay chụp lương đó á mau tầng cái chê mau tầng đo có ọt ai thưa ai cái sai dương cứ cái đó là hài còn vậy chứ plot nó mình tha giúp chi dương plot bị chào thế cũng tốt với tiệt bộ biết cái đai cái dương hay thực plot anh ấy chia ở vậy để bong kích tại đó là đang kịch mày ốp ở đây mấy on rap sorry CGI đi mày nói nèนี่ก็จะจับกหลายนั่งแต่อ้นใหญ่วิตาโบงแต่ถ้ากอดอัตตอนเมียนกหลังเป็นเล่นทางการแต่กอดเรื่องบ่มระเราไปอะไรเคยเนี่ยบงจะรำยังกี่ครั้งสิจะอายกหลายกอดเจนไหมเนี่ยมีนรึเชื่อเบอร์เซนจะสะเพอเนอะบงกระทาขบวนฉบับสไลด์อยู่ขบวนฉบับสไลด์มีหมดนั่นแหละคือทรอปสกอร์เลยขบวนฉบับสไลด์อยู่นอนยังปีขมิ้นยังทรอปเรียนดังไงไฮวอลมันคือวอลนั่งเจนปีขบวนฉบับนั่งคือมีในทางเตรียมไม่ในทางมันรู้สึกนะแม่มันรู้สึกอะไรกันนะท่าวอลต้องขบกันหลายนั่งไงอะไรเอายังเรื่องบ่มระบานะอยู่tớiตั้งปีดาวมาคือมันรู้สึกคือกอดอดมีนสัตเลยท่ากี่haiท่าอดมีนสัตvậy chỉ mũi đâyอดมีนสัตชนิดđâyทรอปลืมเนี่ยใครก็ทางไงphần thu khi mũi đấy bây giờ đây giờ đi thả lên vô nè thông mây chẳng áนั่งไงนั่งbị ảnh chẳng và tay còn thaสมัยนี้ยังกึดบากจุดอะไรตลมตะเลยบ่อยมันรู้สึกยังคือเอาติดโปรขลังนั่นไงโอ้ยมีโซดามีน้ำลายโอ้ my god อุ้ยลอยไหมแค่นี้โอเคเวียนนี้ฮะเป็นในท่าเป็นเดี๋ยวก็ไปใจมาเตะให้ในตามบนมือคือเพียบเลยนะนั่งไงเป็นเดี๋ยวไปใจมาเตะให้คือไงทำไมเรียกมาอ่อยให้สนามอย่างยมก็กระจายอย่างไรนั่นไตรพวกกอดกับบ้านเรือบำราหัวใหญ่จังอันนี้ไงทำไมจังสนามอย่างยมก็เอานึกไปไหนกอดย่อซินได้แหละขนาดท่าđã cái hạt hiệp bằng ngực á kinh sao được ngực đi khi đập tới quạt chuyện hơi ấy hơi trong khỏi đập đây anh vậy bán tham đập để dương vô đập để dương rơi bầm ra đập để dương đi tham khăn strike quạt chỉ dìm rửa cứ trong khỏi cứ nâng miền bồn lư rẻ mấy rẻ mà tiền trong mấy tha ọt đi thì đi tha ọt húp pe thì nè tụi bây giờ lấy cái này có húp pe này dương thời từ rừng mò mày chẳng này và đấy chắc làm những cái lại còn bật mì mình xả lồi xin lỗi nữa lấy chơi thành 10 chọc thành nhầm nhưng sờ đọc gì cái đây đó chào bạn đấy sao mà tao miên đi ok lấy sờ đọc mà vinh sờ đọc mà mày lấy bị đau mà đo nè chào bạn đây là chào bạn cho nói cái chào bạn thì mỗi cái con mà đái conของสายโกนไม่ได้ทำได้ได้คือสลายโกนของสะออยมีกาสนิทสายโกนสลายแต่ใต้เราไปเดี๋ยวกดใบขูดซาตื้อหรือมวยก็ยังเต้จับรำก็มีสัมเปียดห่มเป็นโคลนจะไม่ใช่กดธรรมดามาได้คือยังในข้างโขมกลุ่มตุ่มหนกบ่มรองบอกกดยังข้างโขมอันnào chịu bà láจังหยอซื้อมีสัมเปียดคลังไงแต่ไปยังจ่ายจริงกดยังสัมเปียดคลังhay thìไปกาดูจิมันแค่กาสไปเรื่องไงนะตอนนี้cả vào lưỡng cái tha đầm nang ăn được sấy một cái đầm nang sấy mình được sấy trơn với đang sẽ với trơn mà bên ta mình nè tới đài rong cùng niệm nơi cái hai ta chụp bắp sấy đi có cùng niệm bị chảนั่นไงเป็นนักให้จมูกนังวัววัดไอ้ก้อนและขณะท่าวิซีจำร้อยนะว่าสันเจียโดยยมอดได้เจสดับบัดแรบเตะดับไปจังบัดแรบนี่จะลองรีมิกอดได้เจสดับบัดแรบเตะพวกไอ้บัดสดับก็สดับก่อนดับcòn là sắp ở đây chỉ vô ở tận ấy cắt nơi ở xây chơi đợt về mà sắp bật cốt lại cái nạn tha tòa dương sắp hay dương vô ở dương thời cất á mền còn tầm mưa hay vô lì đợt về mưa tới bạn dương đang thay ở tận ấy bị trời khăng cho này anh cất mày đẹp con cho mùi nâng lại trong khói bông chập rộng những cái cứ đợt về đây mình được xây tỏ này được dương khơi chắc mà bông xây để con sầm đáy nhá được như mình nè mình người ta nè này quạt buồn nè nó tăng bị cha rồi đò không mình này hay trong khói cứ miền ở tha miền ấy trong mình nước một quạt chẳng cho vì con cái
ផុសមានទឹកដប់ហ៎អាហ្នឹងឥឡូវគេលើកឲ្យទៅជានារីក៏ត្រូវមានទឹកដប់ដូចគ្នាមិនតែផុសមានទឹកដប់តែឯងណាអាហ្នឹងមានន័យថាយើងតម្លៃវាមានដូចគ្នាហ្នឹងហើយចាំមនុស្សផុសអាងអីមានទឹកដប់លែងគ្នាទៅកន្លោះដែលដល់ពេលមនុស្សស្រីលែងគ្នាទៅហុកនៅមុខផ្ទះមកពីងអូខេមកពាក្យហ្នឹងតែពិតនិយាយតាមត្រង់ទៅគឺធ្វើឲ្យយើងបាក់ទឹកចិត្តដែរណានិយាយមែនអូខេអ្នកគ្នាមិញហ្នឹងគឺថានិយាយច្រើនតិចអីអញ្ចឹងខ្ញុំគិតថាបញ្ចប់វីដេអូហ្នឹងទៅព្រោះអីនិយាយ2ម៉ោងទៀតក៏អត់ចប់ដែរអញ្ចឹងសង្ឃឹមថាអ្នកគ្នានឹងពេញចិត្តវីដេអូមួយនេះហើយកុំភ្លេចណាចូលទៅមើល MV ផ្ទាល់នៅក្នុង page របស់ sister ដែលមានឈ្មោះថាសៀសាំងសុកសេរីនៅក្នុង page ដែលខ្ញុំបានបង្ហាញអ្នកគ្នាហ្នឹងអ្នកគ្នាអាចចូលទៅមើលគាត់ទៅព្រោះអីក្នុងហ្នឹងគឺ MV full ហ្មងអញ្ចឹងអ្នកគ្នាអាចទៅចូលមើលបានហើយក៏អាចចេញជាមតិយោបល់របស់អ្នកគ្នាទៅក្នុង comment នៃវីដេអូហ្នឹងផងដែរចង់ដឹងអារម្មណ៍របស់អ្នកគ្នាថាតើមិនអីចឹងណាហ្នឹងហើយពីអ្នកខ្ញុំស្មីហើយគាត់ឡែនហ្នឹងហើយក៏អរគុណនិងសូមជម្រាបលាបាយបាយ